ណែសក់តើឯងមកធ្វើអ្វីដែរអូដល់ថ្ងៃនេះខ្ញុំមានណាត់ជួបជាមួយគូស្នេហ៍ខ្ញុំទើបតែស្គាល់គ្នាដល់អូល្អហើយចឹងសាក់អឺគ្នាលាទៅសិនហើយចឹងជួយពោវើយគេចាំចងដៃឯង OK ដំចាំពេលគ្នាការគ្នាឲ្យឯងចងដៃច្រើនច្រើនវើយសួស្តីលីសាតើលីសាសុខសប្បាយដែរទេហើយខ្ញុំមិនដែររាល់ថ្ងៃនេះញ៉ាំបាយញ៉ាំអីធម្មតាដែរអត់ហើយចង់ញ៉ាំអីដែរចាសាក់រាល់ថ្ងៃនេះខ្ញុំសុខសប្បាយណាស់ចុះសាក់វិញសុខសប្បាយអត់ឈប់ផឹកនៅរាល់ថ្ងៃសាក់អូលីសាចិត្តថាហើយខ្ញុំមិនដែរផឹកណារាល់ថ្ងៃខ្ញុំសុភាពចង់ងាប់ព្រោះតែពេលធ្វើការមិនបានផងខ្ញុំទៅផឹកយ៉ាងម៉េចហើយសាក់ខ្ញុំនិយាយលេងតាហើយថ្ងៃនេះណាត់ជួបខ្ញុំមានរឿងអីចង់និយាយដែរសាក់អូលីសាខ្ញុំសូមស្រឡាញ់លីសាបានអត់លីសា OK សាក់ខ្ញុំក៏ស្រឡាញ់សាក់ដែរហើយយូរហើយសាក់មិនព្រមប្រាប់ខ្ញុំទើបតែប្រាប់ OK ចឹងលីសាខ្ញុំនឹងឲ្យម៉ាក់ប៉ាខ្ញុំចូលសួរលីសាហើយលឺសិនហើយលីសាខ្ញុំប្រញាប់ទៅប្រាប់ម៉ាក់ប៉ាខ្ញុំ។